ថ្ងៃនេះរៀងប្លែកអារម្មណ៍តិចណាបងប្អូនគឺខ្ញុំបាននាំកូនស្រីខ្ញុំទៅ birthday របស់ពួកម៉ាក់គាត់ហើយសម្រាប់ birthday ហ្នឹងវិញគឺគាត់រៀបចំនៅផ្ទះជាលក្ខណៈគ្រួសារធម្មតាឯងហើយឥឡូវនេះគេបានមកដល់ភ្លាមគឺគេបានជួបជុំពួកម៉ាក់គេគេបាននិយាយសំណេះសំណាលគ្នាអូយពីការលេងអីចឹងណាបងប្អូននិយាយពីថាជ្រួយច្បល់ខ្លាំងមែនតើហើយឥឡូវនេះកន្លែងលេងរបស់គេហ្នឹងគឺបានតឡើងហើយហើយកន្លែងហ្នឹងគឺយើងលេងមានទឹកមានអីអញ្ចឹងណាបងប្អូនក្មេងៗអូយចូលចិត្តណាស់សប្បាយណាស់លោកអើយតែកូនស្រីខ្ញុំមកទោះបីលេងខ្លាំងប៉ុណ្ណាក៏អត់ភ្លេចមកអោបថើបម៉ែបន្តិចដែរហើយបានគេទៅលេងអញ្ចឹងណាហើយងាកមកមើលម៉ែនេះវិញលោកអើយអង្គុយតនីមាត់ពេកឃើញនំលើតុញ៉ាំយកញ៉ាំយកបដ ாய் ទៅឆ្ងាញ់របស់គេតាបងប្អូនអាហ្នឹងគេដាក់ឲ្យយើងញ៉ាំលេងកំដរអត់សុកមាត់ចឹងណាហើយឥឡូវកូនកំមុំខ្ញុំគេទៅផ្លាស់កៅអៅហើយហើយ bikini គេចេញមកហើយហើយគេរត់ទៅលេងជាមួយពួកម៉ាក់គេនិយាយពីថាសបាយអរដល់កហើយបងប្អូនអើយសបាយណាស់អញ្ចឹងបានថាក្មេងអញ្ចឹងមែនណាដឹងតែពីសបាយហ្មងទៅពេលអញ្ចឹងចង់ត្រឡប់ទៅជីវិតកូនក្មេងវិញដែរតាបងប្អូនមិនបាច់គិតមិនបាច់ខ្វល់អីច្រើនសបាយមួយយ៉ាងដែរទៅនិយាយទៅគឺដឹងតែ happy happy រហូតហ្មងណាបាច់កើតទុកមានសម្ពាធមានអីទេបងប្អូនអើយហើយឥឡូវនេះតោះកុំនិយាយរៀបរាប់ច្រើនទៀតឥឡូវយើងងាកមកមើលកន្លែងកម្មវិធី birthday របស់គេវិញគឺមានមហូបមានអីហូហែច្រើនអញ្ចឹងណាបងប្អូនតែមហូបទាំងអស់ហ្នឹងណាបងប្អូនទាំងអស់គ្នាគឺជាម្ហូបរបស់ប្រទេសមេស៊ីកូហើយម្ហូបហ្នឹងឆ្ងាញ់បងប្អូនប្លែកមាត់ដែរព្រោះយើងអត់ដែរញ៉ាំណាមានអីយើងញ៉ាំបានរសជាតិអីឆ្ងាញ់យើងអាចញ៉ាំបានអញ្ចឹងបងប្អូនទាំងគ្នាតែសម្រាប់ពួកគាត់គឺខ្ញុំឃើញពួកគាត់ញ៉ាំឆ្ងាញ់ខ្លាំងមែនតើហ្មងបងប្អូនតែយើងអត់សូវចេះញ៉ាំព្រោះមិនមែនជារសជាតិមិនមែនជាអាហាររបស់ប្រទេសយើងណាបងប្អូនគ្រាន់ថាបើសួរថាញ៉ាំបានអត់ញ៉ាំបានបងប្អូនញ៉ាំបាននិយាយទៅមិនមែនញ៉ាំអត់បានទេញ៉ាំបានរសជាតិអីឆ្ងាញ់គ្រាន់ថាយើងអត់សូវចេះញ៉ាំអញ្ចឹងណាបងអូនហើយកម្មវិធីហ្នឹងគឺបែបលក្ខណៈគ្រួសារធម្មតាទេបងអូនហើយមានតែគ្នាម៉ាអ្នកទេអញ្ចឹងហើយបានស្កប់ស្ងាត់អញ្ចឹងណាភាគច្រើនសត្វជាជនជាតិគាត់អញ្ចឹងណាដោយសារជាបងប្អូនរបស់គាត់ហ៎ហើយអឺមានតែអេកាមួយទេកូនខ្មែរហើយប្រកបផ្សេងផ្សេងជាជនជាតិមេស៊ីកូហើយមានជនជាតិអាកាំងអីអញ្ចឹងណាបងប្អូនលាយឡំគ្នា តែគ្នាអត់ច្រើននេះមានតែម៉ាអ្នកនឹងឯងដោយសារការដែលគាត់ហៅនឹងគឺគាត់ហៅតែម៉ាអ្នកទេហើយកូនស្រីគាត់នឹងមានមិត្តភក្តិតែម៉ាអ្នកនឹងឯងដែលហៅមកហើយឥឡូវនឹងដល់វគ្គគេនាំគ្នាជិះ slide ជិះអីពេញហ្នឹងហើយបងប្អូនអូនិយាយពីថាសបាយនោះសបាយដល់កហើយឥឡូវដល់វគ្គមកសម្រាប់ញ៉ាំអីបន្តិចហើយបន្ទាប់មកដល់ពេលនាំគ្នាបើកកាដូបើកកាដូនេះគឺយើងចាប់ផ្ដើមឡើងរៀបចំទៅផ្ទះណាបងប្អូនបើកកាដូបើកអីហើយហ្នឹងគឺសេបាយទៅផ្ទះរៀងៗខ្លួនហើយអញ្ចឹងឥឡូវនេះវីដេអូយើងក៏បានមកដល់ទីបញ្ចប់បងដែរបងប្អូនទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលចិត្តវីដេអូរបស់ខ្ញុំហើយជួយ Subscribe Channel YouTube របស់ខ្ញុំហើយនឹងជួយ Like Page របស់ខ្ញុំម្នាក់មួយផងណាបងប្អូនអរគុណ។